ក្តាំប្របរបស់មន្ត្រីគណៈបកប្រឆាំងនៅតុលាការវិញម្ដងតុលាការកំពូលសម្រេចបដិផ្លូវតវ៉ាលើសំណុំរឿងបកអំណាចនឹងកោជបបដិងលោកសុនឆៃពីបទបរិហាគេដោយឲ្យលោកសុនឆៃចាញ់ក្តីភៀគគីដើមបណ្ដឹងដដ ael មន្ត្រីសង្គមស៊ីវិលស្នើទៅបកអំណាចថាគួរតែមានការយោគយល់ដល់លោកសុនឆៃនិងបំភ្លេចចោលប្រាក់សំណងជំងឺចិត្តជាង1លានដុល្លារ ប្រធានក្រុមប្រឹក្សាជំនុំជម្រះនឹងជាអនុប្រធានតុលាការកំពូលលោកជិវកេងបានប្រកាសសាលដីកាសំណុំរឿងអនុប្រធានគណៈបព្វភ្លើងទៀនលោកសុនឆៃដោយតម្កល់សេចក្តីសម្រេចរបស់សាលាឧទ្ធរទុកជាបានកាដរដ ael សេចក្តីសម្រេចចុងក្រោយរបស់តុលាការកំពូលនេះដោយទៅនឹងការចងបានរបស់ប្រធានគណៈបព្វកណ្ដាលអាជ្ញាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកនាំពាក្យគណៈបព្វភ្លើងទៀនលោកកឹមសុខារដ្ឋលើកឡើងថាគណៈបព្វភ្លើងទៀននៅតែមិនទាន់អះចិត លើកការសម្ដែងក្តីរបស់តុលាការកំពូលនៅពេលនេះទេលោកបានបន្តទៀតថាការដម្រូវឱ្យលោកសុនឆៃបង់ប្រាក់ជំងឺចិត្តទៅភិក្ខីដើមចោតដល់ទៅ1លានដុល្លារគឺច្រានលើលំដែលតុលាការនៅប្រទេសមួយចំនួនទាមទារប្រាក់ជំងឺចិត្តនៅក្នុងសំណរឿងបែបនេះគឺត្រឹមប្រាក់តិចតួចបំផុតឬត្រឹមប្រាក់1ដុល្លារតែប៉ុណ្ណោះអ្នកនាំពាក្យគណៈបកភ្លើងទីនរូបនេះនៅមិនទាន់ដឹងថាតុលាការកំពូលຕົកឫយៈពេលប៉ុន្មានឱ្យលោកសុនឆៃ សម្រាប់រោគប្រាក់តើបងប្រាក់ជំងឺចិត្តជួនភ័យគីឆ្នះក្តីនោះនៅឡាយទេប៉ុន្តែលោកចាំងឃើញថាគណៈបកកណ្ដាលអំណាចគួរមានការយោកយល់ឬបន្ធូបន្ថយការទាប្រាក់ជំងឺចិត្តពីលោកសុនឆៃ និយាយអំពីនោះថាយើងនោះនៅក្នុងប្រទេសមួយហ្នឹងគេយកច្បាប់មួយចាំព្រោះគេចេះយើងមិនមានអីគេបិទផ្លូវតវ៉ាយុគគេដាក់កំពូលហ្នឹងណាអញ្ចឹងមានតែអាយដាមហ៊ុនឆៃដែលជាចំចោតហ្នឹងគាត់ទឹកគូណារោគរោកកាក់តំពីជុំទៅតាមអវ័យបទគេប្រព័ន្ធប៉ុន្តែយើងនៅតែមិនអស់ចិត្តអ៊ីចឹងតកាកាកំពូលនៅព្រឹកថ្ងៃទី23ខែកុម្ភៈបានប្រកាសសាលអេកាដោយគ្មានវត្តមានលោកសុនឆៃទេ មានតែមេធាវីការពារក្តីរបស់លោកគឺលោកមេធាវីជួងជុងងីនិងមេធាវីភិគីដៅបណ្ដឹងគឺលោកមេធាវីគីតិច្ចសវនការនេះមានការក្លាមមើលពីតំណាងស្ថានទូតអូស្ត្រាលីនិងសហភាពអឺរ៉ុបនៅខាងក្រៅតឡាការវិញកងកម្លាំងស្លៀកពាក់ស៊ីវិលនិងស្លៀកពាក់ឯកសន្តានប្រមាណ30នាក់ត្រូវបានគេដាក់ពងរាយដើម្បីតាមក្លាមមើលសកម្មភាពរបស់សកម្មជនកណបៈភ្លើងទៀនប្រហែល10នាក់ដែលមកតាមដានស្ដាប់លទ្ធផល តើតួងបញ្ហានេះវិទ្យុអាស៊ីសេរីមិនអាចសុំការអធិប្បាយណាមួយពាក់អនុប្រធានគណបកភ្លឹងទៀនលោកសុនឆៃមេធាវីកាពាសក្តីរបស់លោកគឺលោកជួងជូងងនឹងមេធាវីភីកីដើមបណ្ដឹងគឺលោកមេធាវីគីតិចបាននៅឡើយទេនៅថ្ងៃទី23ខែកុម្ភៈចំណែកអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអ៊ីសានយល់ថាការសម្ដេចរបស់តុលាការកម្ពុជានៅពេលនេះជាការផ្ដាល់យុតិធធដល់គណបករបស់លោកលោកសុកអ៊ីសានហើយដឹងទៀតថា កណបកកាន់អំណាចនៅតែទៀមទាប្រាក់ជំងឺចិត្តពីលោកសុនឆៃចំនួន1លានដុល្លារដតដែលខ្ញុំអត់យល់យ៉ាងម៉េចទេអាហ្នឹងគឺថាយើងគោរពឆន្ទានុសិទ្ធិរបស់ទីលាការដែលលោកបានកាត់សេចក្តី៣ចំហៀងមកឲ្យហើយនៅតែឲ្យរបយុទ្ធធរឲ្យឆណបកប្រជាជនកម្ពុជានឹងកោចចោបបាទយើងស្ងប់អារម្មណ៍ហើយព្រមទទួលបានយុទ្ធធរឲ្យទីលាការក្រុងភ្នំពេញនិងសាលាឧត្តមភ្នំពេញ បានកាត់សេចក្តីឲ្យលោកសុនឆៃចាញ់ក្តីគណៈបកកណ្ដានំអាណាចនិងគណៈកម្មាធិការជីវទៀបចំកាបោះឆ្នោតហៅកាត់ថាកោជោបនៅក្នុងសំណុំរឿងបរិហាគេករណីលោកសុនឆៃរិះគន់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5កន្លងទៅថាมันបានឆ្លកបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋមានការបំផិតបំភ័យនិងលួចបំលំសិលักษณ์ឆ្នោតជាដើមតឡការបានដាក់វិធានការរក្សាទុព្ភផ្ទះនិងដីរបស់លោកសុនឆៃពីរកន្លែង តាមប្រសងជំនឿចិត្តដើមបណ្ដឹងនយោបាយបប្រតិបត្តិអង្ការខ្លមឺកាក់មកឆ្នាំនៅកម្ពុជាហៅកាត់ថានេកហ្វេកលោកសំគុណធីមីសង្កេតឃើញថាការริគុណបញ្ហារបស់ឆ្នាំរបស់លោកសុនឆៃមិនមែនជាការបរិហាកេះដោយការចោតប្រកាសឡើយមន្ត្រីអង្ការសង្គមស៊ីវិលរូបនេះបារម្ភថាការចោតប្រកាសលើលោកសុនឆៃពេលនេះនឹងធ្វើឲ្យប៉ះពាល់ទៅដល់ដំណើរការបោះឆ្នោតថ្នាក់ជាតិនៅពេលខាងមុខដែលធ្វើឲ្យគណៈបកនយោបាយការរដ្ឋាភិបាល បារម្ភពីការធ្វើសកម្មភាពរបស់ខ្លួនខ្ញុំមើលទៅដូចมันមានចេតនាបោះហាគេគេក៏គននិយាយអ្វីដែលអ្នកយីគណៈបកគាត់ខេញកំឡុងសកម្មការហ្នឹងបានគនថាយើងក៏ថាអត់រកោះទៅជាខ្សែជាការឲ្យបន្លាការសម្ដែងឯគាត់ហ្នឹងចាញ់ក្តីហើយជារឿងមួយហើយហើយកសម្លេចការពិភ័យជាល័យខ្លះហ្នឹងគួរតែលើកលែងអ្នកនេះស្នាបាន អ្នកនាំពាក្យគណៈបកភ្លើងទៀនលោកគឹមសុភិរិទ្ធលើកឡើងដែរថាបាទទោះជាតុលាការគ្រប់ជាន់ថ្នាក់របស់កម្ពុជាសម្ដែងឲ្យ ਲੋ កសົນឆ័យចាញ់ក្តីភេគីដាបនឹងក្តីប៉ុន្តែលោកទុកឲ្យសហគមន៍អន្តរជាតិជួយវិនិច្ឆ័យការសម្ដែងក្តីបែបនេះរបស់តុលាការប្រព័ន្ធតុលាការនៅកម្ពុជាតែងតែរងការរិះគន់ថាគឺជាឧបករណ៍របស់គណៈបកកណ្ដ្នាច់ប្រើប្រាស់សម្រាប់ធ្វើទុកបុកម្នេញទៅលើគណៈបកប្រឆាំងនិងអ្នកដែលមានទស្សនៈមិនស្របនឹងរដ្ឋាភិបាល ជារឿងក្តីក្តាំរបស់មន្ត្រីគណៈបកប្រឆាំងនៅតុលាការវិញម្ដងតុលាការកំពូលសម្រេចបិទផ្លូវតវ៉ាលើសំណុំរឿងបកអំណាចនឹងក.ជ.ប.ប្តឹងលោកសុនឆៃពីបទបរិហារកេរ្តិ៍ដោយឲ្យលោកសុនឆៃចាញ់ក្តីភៀគគីដើមបណ្ដឹងដរដ ael មន្ត្រីសង្គមស៊ីវិលស្នើទៅបកអំណាចថាគួរតែមានការយុុកយល់ដល់លោកសុនឆៃនិងបំភ្លេចចោលប្រាក់សំណងជំងឺចិត្តជាង1លានដុល្លារ ប្រធានក្រុមប្រឹក្សាជំនុំជម្រះនឹងជាអនុប្រធានតុលាការកំពូលលោកជឺកេងបានប្រកាសសាលដីកាសំណុំរឿងអនុប្រធានគណៈបព្វភ្លើងទៀនលោកសុនឆៃដោយតម្កល់សេចក្តីសម្រេចរបស់សាលាឧទ្ធរទុកជាបានការដរដាលសេចក្តីសម្រេចចុងក្រោយរបស់តុលាការកំពូលនេះដោយទៅនឹងការចងបានរបស់ប្រធានគណៈបព្វកណ្ដាលអាជ្ញាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអ្នកនយោបាយគណៈបព្វភ្លើងទៀនលោកកឹមសុខារដ្ឋលើកឡើងថាគណៈបព្វភ្លើងទៀននៅតែមិនទាន់អស់ចិត្ត លើការសម្ដែងក្តីរបស់ទូឡាការកំពូលនៅពេលនេះទេលោកបានបន្តទៀតថាការដម្រូវឱ្យលោកសុនឆៃបង់ប្រាក់ជំងឺចិត្តទៅភៀកគីដាំចោតដល់ទៅ1លានដុល្លារគឺច្រានលើលុបដែលទូឡាការនៅប្រទេសមួយចំនួនទាមទារប្រាក់ជំងឺចិត្តនៅក្នុងសំណុំរឿងបែបនេះគឺត្រឹមប្រាក់តិចតួចបំផុតឬត្រឹមប្រាក់1ដុល្លារតែប៉ុណ្ណោះអ្នកនាំពាក្យគណៈបកភ្លើងទីនរូបនេះ ਨੇ មិនទាន់ដឹងថាទូឡាការកំពូលຕົករយៈពេលប៉ុន្មានឱ្យលោកសុនឆៃ សម្រាប់រោគប្រាក់តើបងប្រាក់ជំងឺចិត្តជួនភៀកគីឆ្នះក្តីនោះនៅឡាយទេប៉ុន្តែលោកចាំងឃើញថាគណៈបកកណ្ដាលអំណាចគួរមានការយុគយលឬបន្ធូបន្ថយការទាប្រាក់ជំងឺចិត្តពីលោកសុនឆៃ និយាយអអំពី ਉਸ ថាយើងនោះនៅក្នុងប្រទេសមួយហ្នឹងគឺយកច្បាប់អញ្ចឹងថាអញ្ចឹងយើងអាចមានអីគេដិតចូលតវ៉ាយុគវិដកំពូលហ្នឹងណាអញ្ចឹងមានតែអៃដាមសុនឆៃដែលជាចំចោតហ្នឹងគាត់ទទួលណារោគរយលកតនជាងទៅតាមអវ័យរបស់គេប្រកបបន្តយើងនៅតែมันអស់ចិត្តអញ្ចឹងតលកាកំពូលនៅព្រឹកថ្ងៃទី23ខែកុម្ភៈបានប្រកាសសាលដេកាដោយគ្មានវត្តមានលោកសុនឆៃទេ មានតែមេធាវីការពារក្តីរបស់លោកគឺលោកមេធាវីជួងជុងងីនិងមេធាវីភីកីដើបបណ្ដឹងគឺលោកមេធាវីគីតិច្ចសវនការនេះមានការក្លាមមើលពីតំណាងស្ថានទូតអូស្ត្រាលីនិងសហភាពអឺរ៉ុបនៅខាងក្រៅតឡាការវិញកងកម្លាំងស្លៀកពាក់ស៊ីវិលនិងស្លៀកពាក់ឯកសន្តានប្រមាណ30នាក់ត្រូវបានគេដាក់ពងរាយដើម្បីតាមក្លាមមើលសកម្មភាពរបស់សកម្មជនកណបៈភ្លើងទៀនប្រហែល10នាក់ដែលមកតាមដានស្ដាប់លទ្ធផល តើទងបញ្ហានេះវិទ្យុអាស៊ីសេរីមិនអាចសុំការអធិប្បាយណាមួយពាក្យអនុប្រធានគណបកភ្លឹងទៀនលោកសុនឆៃមេធាវីកាពាសក្តីរបស់លោកគឺលោកជួងជូងងីនិងមេធាវីភីកីដើមបណ្ដឹងគឺលោកមេធាវីគីតិចបាននៅឡាយទេនៅថ្ងៃទី23ខែកុម្ភៈចំណែកអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាការសម្ដែងរបស់តុលាការកម្ពុលនៅពេលនេះជាការផ្ដល់យុត្តិធម៌ដល់គណបករបស់លោកលោកសុកអេសានហើយដឹងទៀតថា កណបកកាន់អំណាចនៅតែទាមទារប្រាក់ជំងឺចិត្តពីលោកសុនឆៃចំនួន1លានដុល្លារដតដែលខ្ញុំអត់យល់យ៉ាងម៉េចទេអាហ្នឹងគឺថាយើងគោរពឆន្ទានុសិទ្ធិរបស់តលាការដែលលោកបានកាត់សេចក្តី3ចំហៀងមកហើយហើយនៅតែឲ្យរបយុតិធ្ធឲ្យគណបកប្រជាជនកម្ពុជានឹងកោចចោលបាទយើងស្ងប់អារម្មណ៍ហើយព្រោះទទួលបានយុតិធ្ធហើយតលាការក្រុងភ្នំពេញនិងសាលាឧទ្ធរភ្នំពេញ បានកាត់សេចក្តីឲ្យលោកសុនឆៃចាញ់ក្តីគណៈបកកណ្ដាលអំណាចនិងគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតហៅកាត់ថាកោជោបនៅក្នុងសំណុំរឿងបរិហាគេករណីលោកសុនឆៃរិះគន់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5កន្លងទៅថាมันបានឆ្លកបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋមានការបំផិតបំភ័យនិងលួចបំលំសិលក្ខឆ្នោតជាដើមតឡាកាបានដាក់វិធានការរិះសាទុបផ្ទះនឹងដីរបស់លោកសុនឆៃពីកន្លែង ដើម្បីសងជំងឺចិត្តដើមបណ្ដឹងនយោបាយបដិបត្តិអង្គការខ្លមឺកកមកឆ្នាំនៅកម្ពុជាហៅកាត់ថានិចហ្វេកលោកសំគុណធីមីសង្កេតឃើញថាការរីគុណបញ្ហារបស់ឆ្នាំត់របស់លោកសុនឆៃមិនមែនជាការបរិហាគេដោយការចោតប្រកាន់ឡើយមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះបារម្ភថាការចោតប្រកាន់លើលោកសុនឆៃពេលនេះនឹងធ្វើឲ្យប៉ះពាល់ទៅដល់ដំណើរការរបស់ឆ្នាំត់ផ្នែកចិត្តនៅពេលខាងមុខដែលធ្វើឲ្យគណៈបកនយោបាយការរដ្ឋាភិបាល បរំពីការធ្វើសកម្មភាពរបស់ខ្លួនខ្ញុំមើលទៅដូចมันមានចេតនាបអហាគេទេគាត់ក៏នយាយអ្វីដែរអ្នកនិយាយគណៈបកគាត់ខេញកំពុងសកម្មការហ្នឹងបាទគាត់ថាយើងគាត់ថាអត់រកោះទៅជាខ្សែជាការឲ្យលាការផ្សាយឲគាត់ហ្នឹងកាន់ក្តីហើយជារឿងមួយហើយហើយនិយាយថាបិទនៃជំនួយការហ្នឹងគួរតែលើកលែងអ្នកនេះណាស់បាទ អ្នកនាំពាក្យគណៈបកភ្លើងទៀនលោកគឹមសុភិរិទ្ធលើកឡើងដែរថាបាទទោះជាតុលាការគ្រប់ជាន់ថ្នាក់របស់កម្ពុជាសម្ដែងឲ្យលោកសុនឆៃចាញ់ក្តីភីគីដើបនឹងក្តីប៉ុន្តែលោកទុកឲ្យសហគមន៍អន្តរជាតិជួយវិនិច្ឆ័យការសម្ដែងក្តីបែបនេះរបស់តុលាការប្រព័ន្ធតុលាការនៅកម្ពុជាតែងតែរងការរិះគន់ថាគឺជាឧបករណ៍របស់គណៈបកកណ្ដ្នាច់ប្រើប្រាស់សម្រាប់ធ្វើទុកបុកម្នេញទៅលើគណៈបកប្រឆាំងនិងអ្នកដែលមានទស្សនៈមិនស្របនឹងរដ្ឋាភិបាល រឿងក្តីក្តាំរបស់មន្ត្រីគណៈបកប្រឆាំងនៅតុលាការវិញម្ដងតុលាការកំពូលសម្រេចបដិផ្លូវតវ៉ាលើសំណុំរឿងបកអំណាចនឹងកោជបប្តឹងលោកសុនឆៃពីបទបរិហាគេដោយឲ្យលោកសុនឆៃចាញ់ក្តីភៀកគីដើមបណ្ដឹងដរដ ael មន្ត្រីសង្គមស៊ីវិលស្នើទៅបកអំណាចថាគួរតែមានការយោគយល់ដល់លោកសុនឆៃនិងបំភ្លេចចោលប្រាក់សំណងជំងឺចិត្តជាង1លានដុល្លារ ប្រធានក្រុមប្រឹក្សាជំនុំជម្រះនិងជាអនុប្រធានតឡាកាកម្ពូលលោកជិវកេងបានប្រកាសសាលនីការសំណុំរឿងអនុប្រធានគណៈបកភ្លើងទៀនលោកសុនឆៃដោយតម្កល់សេចក្តីស្រេចរបស់សាលាឧត្តរទុកជាបានកាដដដែលសេចក្តីស្រេចចុងក្រោយរបស់តឡាកាកម្ពូលនេះដោយទៅនឹងការចងបានរបស់ប្រធានគណៈបកកណ្ដាណាចលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអ្នកនយោបាយគណៈបកភ្លើងទៀនលោកកឹមសុខិរិតលើកឡើងថាគណៈបកភ្លើងទៀននៅតែមិនទាន់អះចិត លើការសម្ដែងក្តីរបស់ទូឡាការកំពូលនៅពេលនេះទេលោកបានតតទៀតថាការដម្រូវឱ្យលោកសុនឆៃបង់ប្រាក់ជំងឺចិត្តទៅភិក្ខុដ ாம் ចោតដល់ទៅ1លានដុល្លារគឺច្រានលើសលប់ដែលទូឡាការនៅប្រទេសមួយចំនួនទាមទារប្រាក់ជំងឺចិត្តនៅក្នុងសំណុំរឿងបែបនេះគឺត្រឹមប្រាក់តិចតួចបំផុតឬត្រឹមប្រាក់1ដុល្លារតែប៉ុណ្ណោះអ្នកនាំពាក្យគណៈបកភ្លឹងទីនរូបនេះនៅមិនទាន់ដឹងថាទូឡាការកំពូលຕົកឫយៈពេលប៉ុន្មានឱ្យលោកសុនឆៃ ស <Sess> ម្រាប់រោគប្រាក់តើបងប្រាក់ជំងឺចិត្តជួនភៀកគីឆ្នះក្តីនោះនៅឡាយទេប៉ុន្តែលោកចាំងឃើញថាគណៈបកកណ្ដាលអំណាចគួរមានការយុគយលឬបន្ធូបន្ថយការទាប្រាក់ជំងឺចិត្តពីលោកសុនឆៃ និយាយឲ្យស្គាល់ថាយើង <n> ន <Luis> ោះនៅក្នុងប្រទេសមួយហ្នឹងគេយកច្បាប់មួយចាំព្រោះអញ្ចឹងយើងអាចមានអីគេដិតចូលតវ៉ាយុគវិដកំពូលហ្នឹងណាអញ្ចឹងមានតែអៃដាមសុនឆៃដែលជាចំចោតហ្នឹងគាត់ទឹកគូណារោគរោគកាក់តងដូចខ្ញុំទៅតាមអវ័យរបស់គេប្រកបប៉ុន្តែយើងនៅតែមិនអស់ចិត្តអ៊ីចឹងតលកាកំពូលនៅព្រឹកថ្ងៃទី23ខែកុម្ភៈបានប្រកាសសាលដីកាដោយគ្មានវត្តមានលោកសុនឆៃទេ មានតែមេធាវីការពារក្តីរបស់លោកគឺលោកមេធាវីជួងជុងងីនិងមេធាវីភីគីដែលបណ្តឹងគឺលោកមេធាវីគីតិចសវនការនេះមានការក្លอมមើលពីដំណាងស្ថានទូតអូស្ត្រាលីនិងសហភាពអឺរ៉ុបនៅខាងក្រៅតុលាការវិញកងកម្លាំងស្លៀកពាក់ស៊ីវិលនិងស្លៀកពាក់ឯកសន្តានប្រមាណ30នាក់ត្រូវបានគេដាក់ពង្រាយដើម្បីតាមក្លอมមើលសកម្មភាពរបស់សកម្មជនកណបៈភ្លើងទៀនប្រហែល10នាក់ដែលមកតាមដានស្ដាប់លទ្ធផល តើតួងបញ្ហានេះវិទ្យុអាស៊ីសេរីមិនអាចសុំការអធិប្បាយណាមួយពាក្យអនុប្រធានគណបកភ្លឹងទៀនលោកសុនឆៃមេធាវីកាពាសក្តីរបស់លោកគឺលោកជួងជុងងីនិងមេធាវីភីកីដើមបណ្ដឹងគឺលោកមេធាវីគីតិចបាននៅឡើយទេនៅថ្ងៃទី23ខែកុម្ភៈចំណែកអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអ៊ីសានយល់ថាការសម្ដែងរបស់តុលាការកម្ពុជានៅពេលនេះជាការផ្ដាល់យុតិធធដល់គណបករបស់លោកលោកសុកអ៊ីសានហើយដឹងទៀតថា គណៈបកកាន់អំណាចនៅតែទាមទារប្រាក់ជំងឺចិត្តពីលោកសុនឆៃចំនួន1លានដុល្លារដតដែលខ្ញុំអត់យល់យ៉ាងម៉េចទេអាហ្នឹងគឺថាយើងគោរពឆន្ទានុសិទ្ធិរបស់ទីលាការដែលលោកបានកាត់សេចក្តី៣ចំហៀងមកឲ្យហើយនៅតែឲ្យរដ្ឋយុតិធធឲ្យគណៈបកប្រជាជនកម្ពុជានឹងកោចចូលបអបាទយើងស្ងប់អារម្មណ៍ហើយព្រោះទទួលបានយុតិធធឲ្យទីលាការក្រុងភ្នំពេញនិងសាលាឧត្តរភ្នំពេញ បានកាត់សេចក្តីឲ្យលោកសុនឆៃចាញ់ក្តីគណៈបកកណ្ដានំណាចនិងគណៈកម្មាធិការជាតិៀបចំការ bmod ឆ្នោតហៅកាត់ថាកោជោបនៅក្នុងសំណុំរឿងបរិហាគេករណីលោកសុនឆៃរិះគន់ការ bmod ឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5កន្លងទៅថាมันបានឆ្លោកបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋមានការបំផិតបំភៃនិងលួចបន្លំសិលักษณ์ឆ្នោតជាដើមតឡាកាបានដាក់វិធានការរិះសាទុបផ្ទះនិងដីរបស់លោកសុនឆៃពីរកន្លែង តាមប្រសងជំងឺចិត្តដើមបណ្ដឹងនយោបាយបប្រតិបត្តិអង្ការខ្លលមើលកាក់មកឆ្នាំនៅកម្ពុជាហៅកាត់ថានេកហ្វេកលោកសំគុណធីមីសង្កេតឃើញថាការរីគុណបញ្ហារបស់ឆ្នាំរបស់លោកសុនឆៃមិនមែនជាការបរិហាកេះដោយការចោតប្រកាន់ឡើយមន្ត្រីអង្ការសង្គមស៊ីវិលរូបនេះបារម្ភថាការចោតប្រកាន់លោកសុនឆៃពេលនេះនឹងធ្វើឲ្យប៉ះពាល់ទៅដល់ដំណើរការរបស់ឆ្នាំឋានជាតិនៅពេលខែមកដែលធ្វើឲ្យគណៈប៉នយោបាយការដ្ឋាភិបាល បារម្ភពីការធ្វើសកម្មភាពរបស់ខ្លួនខ្ញុំមើលទៅដូចมันមានចេតនាបោះហាគេទេគាត់ក៏នយាយអ្វីដែរអ្នកនិយាយគណៈបកគាត់ឆេកកំពុងសង្កេតការហ្នឹងបាទគាត់ថាយើងក៏ថាអត់រកោះទៅជាខ្សែជាការឲ្យលក់តលាការផ្សាយឲ្យគាត់ហ្នឹងចាញ់ក្តីហើយជារឿងមួយហើយហើយជំនេចការបិទនៅជាលិកាហ្នឹងគួរតែលើកលែងឲ្យគ្នាស្ណាស់បាទ អ្នកនាំពាក្យគណៈបកភ្លើងទៀនលោកគឹមសុភិរិទ្ធលើកឡើងដែរថាបើទោះជាតុលាការគ្រប់ជាន់ថ្នាក់របស់កម្ពុជាសម្ដែងឲ្យលោកសុនឆៃចាញ់ក្តីភីគីដ ਾਬ នឹងក្តីប៉ុន្តែលោកទុកឲ្យសហគមន៍អន្តរជាតិជួយវិនិច្ឆ័យការសម្ដែងក្តីបែបនេះរបស់តុលាការប្រព័ន្ធតុលាការនៅកម្ពុជាតែងតែរងការរិះគន់ថាគឺជាឧបករណ៍របស់គណៈបកកាន់អំណាចប្រើប្រាស់សម្រាប់ធ្វើទុកបុកម្នេញទៅលើគណៈបកប្រឆាំងនិងអ្នកដែលមានទស្សនៈមិនស្របនឹងរដ្ឋាភិបាល ជារឿងក្តីក្តាំរបស់មន្ត្រីគណៈបកប្រឆាំងនៅតុលាការវិញម្ដងតុលាការកំពូលសម្រេចបដិ pl ើតតវ៉ាលើសំណុំរឿងបកអំណាចនឹងកោជបប្តឹងលោកសុនឆៃពីបទបរិហារកេរ្តិ៍ដោយឲ្យលោកសុនឆៃចាញ់ក្តីភៀគគីដើមបណ្ដឹងដរដ ael មន្ត្រីសង្គមស៊ីវិលស្នើទៅបកអំណាចថាគួរតែមានការយោគយល់ដល់លោកសុនឆៃនិងបំភ្លេចចោលប្រាក់សំណងជំងឺចិត្តជាង1លានដុល្លារ ប្រធានក្រុមប្រឹក្សាជំនុំជម្រះនិងជាអនុប្រធានតុលាការកំពូលលោកជិវកេងបានប្រកាសសាធារណៈសំណុំរឿងអនុប្រធានគណៈបព្វភ្លើងទៀនលោកសុនឆៃដោយដំកល់សេចក្តីសម្រេចរបស់សាលាឧទ្ធរទុកជាបានកះដដែលសេចក្តីសម្រេចចុងក្រោយរបស់តុលាការកំពូលនេះដោយទៅនឹងការចងបានរបស់ប្រធានគណៈបព្វកណ្ដាលអាជ្ញាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកនយោបាយគណៈបព្វភ្លើងទៀនលោកកឹមសុខារដ្ឋលើកឡើងថាគណៈបព្វភ្លើងទៀននៅតែមិនទាន់អះចិត លើការសម្ដែងក្តីរបស់ទូឡាការកំពូលនៅពេលនេះទេលោកបានតបទៀតថាការដម្រុះឱ្យលោកសុនឆៃបង់ប្រាក់ជំងឺចិត្តទៅភិក្ខុដើមចោតដល់ទៅ1លានដុល្លារគឺច្រើនលើសលប់ដែលទូឡាការនៅប្រទេសមួយចំនួនទាមទារប្រាក់ជំងឺចិត្តនៅក្នុងសំណុំរឿងបែបនេះគឺត្រឹមប្រាក់តិចតួចបំផុតឬត្រឹមប្រាក់1ដុល្លារតែប៉ុណ្ណោះអ្នកនាំពាក្យគណៈបកភ្លើងទីនរូបនេះនៅមិនទាន់ដឹងថាទូឡាការកំពូលຕົកឫយៈពេលប៉ុន្មានឱ្យលោកសុនឆៃ សម្រាប់រោគប្រាក់តើបងប្រាក់ជំងឺចិត្តជួនភ័យគីឆ្នះក្តីនោះនៅឡាយទេប៉ុន្តែលោកចាំងឃើញថាគណៈបកកណ្ដាអំណាចគួរមានការយុគយលឬបន្ធូបន្ថយការទាប្រាក់ជំងឺចិត្តពីលោកសុនឆៃ និយាយអ្វីនោះស្បថាយើងនោះនៅក្នុងប្រទេសមួយហ្នឹងគេយកច្បាប់មកចាក់ប្រចេះយើងអាចមានអីគេដិតចូលតវ៉ាយុគគេដល់កំពូលហ្នឹងណាអញ្ចឹងមានតែអៃដាមពលឆៃដែលជាចំចោតហ្នឹងគាត់ទឹកគូណារោគរោគកាក់សំពីជនត្រូវតាមអវ័យបកពីពកប៉ុន្តែយើងនៅតែមិនអស់ចិត្តអញ្ចឹងតកាកាកំពូលនៅព្រឹកថ្ងៃទី23ខែកុម្ភៈបានប្រកាសសាលដីកាដោយគ្មានវត្តមានលោកសុនឆៃទេ មានតែមេធាវីការពីក្តីរបស់លោកគឺលោកមេធាវីជួងជុងងីនិងមេធាវីភីគីដាបបណ្ដឹងគឺលោកមេធាវីគីតិច្ចសវនការនេះមានការក្លอมមើលពីដំណាងស្ថានទូតអូស្ត្រាលីនិងសហភាពអឺរ៉ុបនៅខាងក្រៅតឡាការវិញកងកម្លាំងស្លៀកពាក់ស៊ីវិលនិងស្លៀកពាក់អាយសន្តានប្រមាណ30នាក់ត្រូវបានគេដាក់ពង្រាយដើម្បីតាមក្លอมមើលសកម្មភាពរបស់សកម្មជនគណបកភ្លើងទៀនប្រហែល10នាក់ដែលមកតាមដានស្ដាប់លទ្ធផល ដល់បញ្ហានេះវិទ្យុអាស៊ីសេរីមិនអាចសុំការអធិប្បាយណាមួយពាក្យអនុប្រធានគណបកភ្លឹងទៀនលោកសុនឆៃមេធាវីកាពាស្តីរបស់លោកគឺលោកជួងជូងីនិងមេធាវីភីកីដាំមិនដឹងគឺលោកមេធាវីគីតិចបាននៅឡើយទេនៅថ្ងៃទី23ខែកុម្ភៈចំណែកអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាការសម្ដេចរបស់តុលាការកម្ពុលនៅពេលនេះជាការផ្ដាល់យុតិធធដល់គណបករបស់លោកលោកសុកអេសានហើយដឹងទៀតថា គណៈបកកណ្ដាលអំណាចនៅតែទាមទារប្រាក់ជំងឺចិត្តពីលោកសុនឆៃចំនួន1លានដុល្លារដតដែលខ្ញុំអត់យល់យ៉ាងម៉េចទេអាហ្នឹងគឺថាយើងគោរពឆន្ទានុសិទ្ធិរបស់ទីលាការដែលលោកបានកាត់សេចក្តី៣ចំហៀងមកឲ្យហើយនៅតែឲ្យប្រោកយុតិធធឲ្យគណៈបកប្រជាជនកម្ពុជានឹងកោចោបបាទយើងស្ងប់អារម្មណ៍ហើយព្រមទទួលបានយុតិធធឲ្យតលាការក្រុងភ្នំពេញនិងសាលាឧត្តរភ្នំពេញ បានកាត់សេចក្តីឲ្យលោកសុនឆៃចាញ់ក្តីគណៈបកកណ្ដានំណាចនិងគណៈកម្មាធិការជីវទៀបចំកាបោះឆ្នោតហៅកាត់ថាកោជោបនៅក្នុងសំណុំរឿងបរិហាគេករណីលោកសុនឆៃរិះគន់កាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5កន្លងទៅថាมันបានឆ្លុបបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋមានការបំផិតបំភៃនិងលួចបន្លំសិលឹកឆ្នោតជាដើមតឡាកាបានដាក់វិធានការរិះសាទុបផ្ទះនឹងដីរបស់លោកសុនឆៃពីរកន្លែង តាមប្រសងជំនឿចិត្តដើមបណ្ដឹងនយោបាយបប្រតិបត្តិអង្ការខ្លលមើលកាក់មកឆ្នាំនៅកម្ពុជាហៅកាត់ថានេកហ្វេកលោកសំគុណធីមីសង្កេតឃើញថាការริគុណបញ្ហារបស់ឆ្នាំរបស់លោកសុនឆៃមិនមែនជាការបរិហាកេះដោយការចោតប្រកាសឡើយមន្ត្រីអង្ការសង្គមស៊ីវិលរូបនេះបារម្ភថាការចោតប្រកាសលើលោកសុនឆៃពេលនេះនឹងធ្វើឲ្យប៉ះពាល់ដល់ដំណើរការបោះឆ្នោតឆ្នាជាតិនាពេលខែមកដែលធ្វើឲ្យគណៈប៉នយោបាយការរដ្ឋាភិបាល បារម្ភពីការធ្វើសកម្មភាពរបស់ខ្លួនខ្ញុំមើលទៅដូចมันមានចេតនាបោះហាគេគេក៏គន់និយាយអ្វីដែរអ្នកនិយាយគណៈបកគាត់ឃើញកំពុងសង្កេតការហ្នឹងបាទគន់ថាយើងក៏ថាអត់រកោះទៅជាស័យជាការឲ្យបោះទីលាការសម្ដេចគាត់ហ្នឹងកាន់ក្តីឲ្យជារៀងមួយហើយហើយជំនាញការពី្ន័យជំនឿខហ្នឹងគួរតែលើកលែងអ្នកនេះស្នះបាទ អ <Nður> ្នកនា like man, ំពាក្យគណៈបកភ្លឹងទៀនលោកកឹមសុភិរិទ្ធលើកឡើងដែរថាបើទោះជាតុលាការគ្រប់ជាន់ឋានៈរបស់កម្ពុជាសម្រាប់ឲ្យលោកសុនឆៃចាញ់ក្តីភីកីដើបណ្ណឹងក្តីប៉ុន្តែលោកទុកឲ្យសហគមន៍អន្តរជាតិជួយវិនិច្ឆ័យការសម្ដែងក្តីបែបនេះរបស់តុលាការប្រព័ន្ធតុលាការនៅកម្ពុជាតែងតែរងការរិះគន់ថាគឺជាឧបករណ៍របស់គណៈបកកណ្ដាណាចប្រើប្រាស់សម្រាប់ធ្វើទុកបុកម្នេញទៅលើគណៈបកប្រឆាំងនិងអ្នកដែលមានទស្សនៈមិនស្របនឹងរដ្ឋាភិបាល ជារឿងក្តីក្តាំរបស់មន្ត្រីគណៈបកប្រឆាំងនៅទូឡាកាវិញម្ដងទូឡាកាកម្ពូលសម្្រេចមិត្តភ្លៅតាវ៉ាលើស្នំរឿងបកកណ្ដាលអំណាចនឹងកោជបប្តឹងលោកសុនឆ័យពីបទបរិហាគេដោយឲ្យលោកសុនឆ័យចាញ់ក្តីភៀគគីដើមបណ្ដឹងដដែលមន្ត្រីសង្គមស៊ីវិលស្នើទៅបកកណ្ដាលអំណាចថាគួរតែមានការយកយល់ដល់លោកសុនឆ័យនិងបំភ្លេចចោលប្រាក់សំណងជំងឺចិត្តជាង1លានដុល្លារ ប្រធានក្រុមប្រឹក្សាជំនុំជម្រះនឹងជាអនុប្រធានតុលាការកំពូលលោកជិវកេងបានប្រកាសសាណៈការស្នំរឿងអនុប្រធានគណៈបព្វភ្លើងទៀនលោកសុនឆៃដោយតម្កល់សេចក្តីសម្រេចរបស់សាលាឧទ្ធរទុកជាបានការដរដាល់សេចក្តីសម្រេចចុងក្រោយរបស់តុលាការកំពូលនេះដោយទៅនឹងការចងបានរបស់ប្រធានគណៈបព្វការអំណាចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកនយោបាយគណៈបព្វភ្លើងទៀនលោកកឹមសុខារដ្ឋលើកឡើងថាគណៈបព្វភ្លើងទៀននៅតែមិនទាន់អះចិត្រ លើការសម្ដែងក្តីរបស់តុលាការកំពូលនៅពេលនេះទេលោកបានតតទៀតថាការដម្រូវឱ្យលោកសុនឆៃបង់ប្រាក់ជំងឺចិត្តទៅភិក្ខីដើមចោតដល់ទៅ1លានដុល្លារគឺច្រានលើសលប់ដែលតុលាការនៅប្រទេសមួយចំនួនទាមទារប្រាក់ជំងឺចិត្តនៅក្នុងសំណុំរឿងបែបនេះគឺត្រឹមប្រាក់តិចតួចបំផុតឬត្រឹមប្រាក់1ដុល្លារតែប៉ុណ្ណោះអ្នកនាំពាក្យគណៈបកភ្លើងទីនរូបនេះនៅមិនទាន់ដឹងថាតុលាការកំពូលຕົកឫយៈពេលប៉ុន្មានឱ្យលោកសុនឆៃ សម្រាប់រោគប្រាក់តើបងប្រាក់ជំងឺចិត្តជួនភ័យគីឆ្នះក្តីនោះនៅឡាយទេប៉ុន្តែលោកចាំងឃើញថាគណៈបកកណ្ដាលអំណាចគួរមានការយុ غب យល់ឬបន្ធូបន្ធយការទាប្រាក់ជំងឺចិត្តពីលោកសុនឆៃ ដែលអ <tahek <tahek ្វីដូចស្បថាយើងនោះនៅក្នុងប្រទេសមួយហ្នឹងគេយកច្បាប់មកចាំប្រជាយើងមិនមានអីគេដិតចូលតវ៉ាយុវជនឯកកំពូលហ្នឹងណាអញ្ចឹងមានតែឯកដំពលឆៃដែលជាចំចោតហ្នឹងគាត់តិកគូណារោគរោគកាក់សំជិញចូលទៅតាមអវ័យរបស់គេប្រព័ន្ធបន្តយើងនៅតែមិនអស់ចិត្តអញ្ចឹងតកាកាកំពូលនៅព្រឹកថ្ងៃទី23ខែកុម្ភៈបានប្រកាសសាលឯកាដោយគ្មានវត្តមានលោកសុនឆៃទេ មានតែមេធាវីការពីក្តីរបស់លោកគឺលោកមេធាវីជួងជុងងីនិងមេធាវីភីកីដាបបណ្ដឹងគឺលោកមេធាវីគីតិចសវនការនេះមានការក្លាមមើលពីដំណាងស្ថានទូតអូស្ត្រាលីនិងសហភាពអឺរ៉ុបនៅខាងក្រៅតឡាការវិញកងកម្លាំងស្លៀកពាក់ស៊ីវិលនិងស្លៀកពាក់ឯកសន្តានប្រមាណ30នាក់ត្រូវបានគេដាក់ពងរាយដើម្បីតាមក្លាមមើលសកម្មភាពរបស់សកម្មជនកណបៈភ្លើងទៀនប្រហែល10នាក់ដែលមកតាមដានស្ដាប់លទ្ធផល តើតួងបញ្ហានេះវិទ្យុអាស៊ីសេរីមិនអាចសុំការអធិប្បាយណាមួយពីអនុប្រធានគណបកភ្លឹងទៀនលោកសុនឆៃមេធាវីកាពីក្តីរបស់លោកគឺលោកជួងជូងីនិងមេធាវីភីកីដាំមិនដឹងគឺលោកមេធាវីគីតិចបាននៅឡើយទេនៅថ្ងៃទី23ខែកុម្ភៈចំណែកអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាការសម្ដេចរបស់តុលាការកម្ពុជានៅពេលនេះជាការផ្ដាល់យុទ្ធតិធធដល់គណបករបស់លោកលោកសុកអេសានហើយដឹងទៀតថា កណាប់ដាក់កាន់អំណាចនៅតែទៀមទាប្រាក់ជំងឺចិត្តពីលោកសុនឆៃចំនួន1លៀនដុល្លារដតដែលខ្ញុំអត់យល់យ៉ាងម៉េចទេអាហ្នឹងគឺតែយើងគ្រប់ឆានទានឧបត្ថម្ភរបស់ធនាការដែលលោកបានកាត់សេចក្តី3ចំហៀងមកឲ្យហើយនៅតែឲ្យរោគយុទ្ធធរឲ្យណៈបកប្រជាជនកម្ពុជានឹងក៏ច oub បាទយើងសង្កបអត់